មិនដែរឥឡូវយកឈ្មោះអាជួបវាយប្រាប់ឲ្យកំរាមផងស្រីទៅស៊ីមួយដល់ចោះមួយដៃគាត់កំររស់បងកំររស់អូ my god វ៉ាវបានបានតែបានលេខស្គាល់របស់អង្គការ100%ខ្ញុំថាអីអីកដាតែបានចង់បានខ្សែបានអត់សួរឆ្ងាញ់ហ្មងបានមិនងាយចង់បានឡានទៅក្រុងសំឡាងឥឡូវនេះចង់បានខ្សែបាត់ជឿសុខទៀតចូលតាប់ទៅបាត់ជឿសុខខ្ញុំមកមិនមានខ្ញុំបានមិនទុំនេះទៅមួយកុំលេងឡោះអូអូមិនសិនគាត់លេងនេះក៏ប៉ុន្តែមិនយើងคลิกជួយវាយថាស្គាល់គាត់ក្រៅហើយម្ដាយម្ដងម្ដងម្ដាយគាត់អ្នកឯកឡាកចោះម្ដាយគាត់នេះកំររស់បងកំររស់បាទមិនម្ដាយដេកពេទ្យក៏ម្ដាយពិការដែរបងអញ្ចឹងមានថាកឡាកនេះគឺលាក់លំលាក់បងលាក់តុកស៊ីអញ្ចឹងអញ្ចឹងឥឡូវនេះខ្ញុំបញ្ជាក់ជូនបងដើម្បីឲ្យគេស្គាល់ពីកឡាកខ្លួនខ្លាំងរបស់យើងបាទចាំមើលបងប្អូនមកសុំមើលតាប់ដៃទៅដៃឲ្យមានតែដុំវាឃើញថាអត់សាច់ដុំទេបងប៉ុន្តែដៃគាត់គឺមានទម្ងន់ម្ដាយកតោនបងប្អូនចាំមើលនេះម្ដាយម៉ាក់មិនមានបរិបាម្ដាយចេះហាក់ដែរអីបាទ custom មួយស្មៃទេបងមកនិយាយមកថាកាឡាគាត់អត់ចាំថតអ្នកមកនេះមែនបាទអ្វីពីការធ្វើប្រងរបស់យើងស្អីបាត់ទៅវិញហ្មងលើកឡើងទីមួយគឺអាកាសធាតុតែយើងបានទៅមុនមានទៀតហ្នឹងទៅគេកន្លោ65ដល់បងទៅណាកន្លោ8គឺអត់ទៀតណាតយក20គីឡូបងប្អូនមិនលេងសើចទេបងបាយរួមមកនេះទៅគាត់ជាសោះបាយនេះមិនមែនយកលបាយបាយដោះស្អាតជាភាពចុះត20គីឡូដល់មកហាមិនដល់លាប់ដល់គ្នាដល់ថាបងហាបាយទេតែលឿនទៅទៀតបាយបងជួយកាតតែគាត់គាត់តែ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 គាត់ជិះស្គីមែនខ្ញុំនឹកឲ្យជិះស្គីមែនបាទអរិមុខលឺហើយចាំខាំស្គីមស្គីមខាំតែខាំស្គីមជឿដល់លឺផ្សេងផ្សេងបាទជួនកាលសមត្ថភាពនេះមិនទៅមានដល់ពេលមុខស្ទើរគេខ្លាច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 គេបាទបាយដល់ជីវភាពជីវិតតែជួបវិញចង់ទៅទីមែនបាទចង់ទៅទីមែនជួបវិញរឿងភ័យដែរបងភ័យញ័រញ័រញ័រខ្ញុំញ័រតែចឹងហ៎ញ័រតែចឹងញ័រតែចឹងហ៎តែចេះបងចេះតិចតិចគេថាអូគេថាតែរឿងអត់ចេះបងមែនមែនអត់ទេចេះចូល3នាក់អត់ចោះហើយណាចូល3នាក់អត់ចោះហើយរត់ទៅបានហើយបាទរត់តាន់តាន់មកកែ3នាក់នេះមួយម្នាក់មិនកែបងខ្ញុំបាយមួយកឡាកខ្ញុំអត់រត់ទេខ្ញុំលបូគាត់ផឹកដល់ទៅបាត់ខ្ញុំញុំប្រអប់ប្រអប់ច្បាស់បងប្រអប់ខ្ញុំនិយាយទៅខ្ញុំប្រកាសស្រុកខ្មែរហ្មងបើផ្ទះមួយប្រកាសស្រុកខ្មែរដល់លំដាប់ស្រុកខ្មែរកម្រិតមួយណាម្លេះណា3ស្មា3 4ហើយបើក្លោបាយញុំមកមុំ2 5ក៏មានដែរស្រុកមានដែរនិយាយដល់ទេខ្ញុំហើយខ្ញុំទៅទៀតខ្ញុំធ្វើខោអត្រានិយាយទៅខោគឺដាក់ជុំខោអត្រាតំណាងគេមានខោគុណខ្មែរខ្ញុំខោអត្រាបាទអញ្ចឹងប្រកាសស្រុកខ្មែរតែម្ដងមិនថាសម្បត្តិនេះទីឈើអីស្អីយន្តស្រែស្រាយគឺឲ្យតាហ៊ានបីស្មាបាន2ស្មាបាន
ខ្ញុំដាប់ឲ្យបងខ្ញុំចូលដាប់ទៅដល់ហើយខ្ញុំតរៀនទៅចាំបានសាប់ទៅបាទអាចសាប់បានបាទអាចសាប់បានអរគុណបងអរគុណអរគុណបាទ81មិនដែរឥឡូវយល់មិនដែរអូដូចដែរខ្ញុំអត់ខ្ញុំអត់ខ្លាចទេដោយរៀងផយទៅហើយបង88សាច់ជ្រូកអូម៉ា90បាទអូម៉ា190រតនា1ម៉ែត្រអរេសាប់ស្រាប់បងរតនាវាអឺមិនសឹកអីប៉ុន្មានទេបងបាទសឹកអីអូអាហ្នឹងថាតគីឡូបានតគីឡូទៀតបាទអាគីឡូសេនមកអាគីឡូសេនមកអញ្ចឹងទៅពេលតាប់ថាពេលអរិមមានលក្ខអីលក្ខណៈថាយើងខ្លាចចាស់ឬសំងំនៅក្នុងរូងច្រើនពេកវាបាត់បង់ជាមួយនឹងអាទេសនីរបស់យើងហ្នឹងវិញហ្នឹងបងអាទេសនីរបស់បងខ្ញុំអាចទៅបាយអាទេសនីរនៅក្នុងព្រៃកណ្ដាលព្រៃបងគាត់ហាត់នៅជាមួយនឹងនេះនៅព្រៃ Amazon បាទអត់ទេព្រៃ Amazon ណាអាទេសនីរខ្ញុំឈ្មោះអាជួបវាយបាទ1 2 3បងជួសម្លាំងលាក់មកលាំងបាទបងជួសម្លាំងអូជួបវាយជួបបានជួបម្លាំងបាទអាម៉ាក់ណាយខ្លាំងទៀតហ្នឹងបាច់បាច់ខត់បងណាបាយឥឡូវបាយបាយកំប្រាបាយកំប្រាផងស្រេចទៅស៊ីមួយដល់អីបាទតែជាង8ហ៎នេះចាំមើលមើលរតនាហៅដូចជាគ្រឹតលុយមែនទេអត់ទេខ្ញុំនិយាយមែនគ្រឹតមែនទេមុខបងវៃបើសិនជាអត់បង្ហាញនៅក្នុងកញ្ចក់ទូទាស់ទេគេដឹងតែអ្នកបដាលទេបើថារៀនខ្ញុំមុខខ្ញុំមិនចាំតែអ្នកបដាលបើហើយអញមើលភ្លេចដល់ហ្នឹងគាត់កាចហើយកាចកាចកាចក៏សំស្លូតក៏សំកាចស្លូតតែមួយទេបាទមួយខ្លាគាត់បាទខ្លាគាត់គឺស្លូតពុតណាស់លោកអើយខ្ញុំសំខាន់សាច់មើលវៃបើកសាច់ទៅមើលមើលរត់ណាអូយអាសោកចិត្តអឺឡបប្រេមមកយើងបាទអញ្ចឹងបាទ